នេះមកឲ្យឡាយមួយណា មកដល់លឿនម៉េច មកដល់យូរតែខ្ញុំទិញខយ អូយគាត់ទៅលឺថាឲ្យមកជួបកន្លែងទិញខយមក2កែវទៀត បញ្ញាពេកនេះឥឡូវធ្លាក់ដៃខយមួយនេះអត់ได้យកអាថ្មីនេះឲ្យឡាយហ្នឹង ឃើញអត់ចំណេញពីណាប៉ុន្តែហៅគេមកឲ្យជឿនថតគេទិញខយផ្ញើណា ឥឡូវនេះបញ្ញាពេកមុនហ្នឹងតែឥឡូវបែកខយមួយនេះអញ្ចឹងចូលទិញសាដើមអានេះចុះផឹកហ្នឹងណា យកផឹកបីបែកប្រឡាក់សដីនេះ មានអីផឹកតែលើលើទៅ ឲ្យឡាយទៅអាឡោយកទៅបែក ហើយទៅណាហ្នឹងអត់ទៅស៊ីមៀបទៅគេអញ្ចឹង អត់បានទៅឯងព្រោះថារវល់អ្នកនៅពេញទងន់ច្រើនណាទៅដល់ចោលកាត់ដល់ចោលកាត់ ចឹងនៅពេញត្រូវមើលចែនៀតផង អាប៉បងឡើងទៅអាប៉ជូនឡាយទៅថតទៀតតា អេអត់ទេខ្ញុំទៅតែមើលចែនៀតត ផ្សេងម៉ៃទៅសិនមកបាត់ម៉ៃ ខ្ញុំទៅមើលចែនៀត អត់ឲ្យទេ អេតើឲ្យគេចៃសិនទៅឲ្យចៃសិនទៅ អញទុកថតដែរ ផឹក អាបែកចឹងអញ អឺផឹកអើ ខ្ញុំខំដែរខ្ញុំទុកបែក ចូលគុក ចាំយើងចាំយើងទៅเป็นទីអ្នកទីមកចូលមកហើយថ្ងៃនេះខ្ញុំជូនទៅជួបឡាយ ជូនទៅ ជូនទៅជួបឡាយឡាយមានការសំខាន់ យកនេះគេមែន នឹងឯងផ្លេចទៅទៅពីហើយ ហើយទេហើយយកថ្លៃហើយមិនភ្លេចខ្ញុំចង់គុកឡានទៅវិញ ថ្ងៃមុនមកពីក្លឹបមកពីដើរលេងនេះមកដល់ remove app ក្នុងឡានហើយទុកក្នុងឡានខ្ញុំចោលបដ ாய் ហើយប្រាប់ខ្ញុំរហូតចុងគុកចេញក្រៅយកឆាឡាមឲ្យខ្ញុំផងយកឆាឡាមឲ្យខ្ញុំផង និយាយទៅកូននោះផ្លេចគុកកន្លែងហ្មង ឥឡូវគាត់ទៅជួបមាញ់វាភ្លាមវាទៅថតបាននឹងនេះផ្លេចទៀតទេនេះ ចាំមកវាថតវិញចាំយកឲ្យជឿផ្ទះគេដល់បើគេនៅផ្ទះហ្នឹង ចាំមកវាមកថតយូរណាម៉ោង7 8តមកដល់នេះមក 10ផ្ទះហើយមែនមកញ៉ាប់ឲ្យជូនទៅផ្ទះទៅផ្ទះគេ អេគីឡូខ្ញុំផ្លេចផ្លេចទៀតយកពពជួររំលឹកពពទុកខ្លួនឯងតែទុកឲ្យឡាយឡាយខ្លួនឯងតែ ឲ្យចាំយកឲ្យគេស្អែកចឹង ច្បាស់ថាយកឲ្យគេណាឲ្យបញ្យកទៅទុកចោលផ្លេចទៀតទេព្រោះតែឡាយឡាយគឺត្រូវការ remove មេអាប្រចាំថ្ងៃយក អញ្ចឹងខ្ញុំយកយ៉ាងហើយបើអញ្ចឹងមានន័យ remove អឺហើយចាំខ្ញុំឆាតប្រាប់ឡាយយប់នឹងថាខ្ញុំផ្ញើទៅពពឲ្យចាំយកពីពពទៅ ប្រាប់ទៅថាចាំយកពីខ្ញុំនៅអ៊ីដែនមកអញ្ចឹងខ្ញុំជិះយកឲ្យហើយមកផ្ទះស្មានណាអញ្ចឹងណា ចង់ទៅខ្ញុំនៅតែឆាតទៅសួរគេទៀតយើងមិនគុំឆាតខលទៅខ្លួនឯង ទៅហើយឆាតតាមណា ឆាតតាមណាឆាតតាមណាឆាតទៅរឿងរបស់យើងលេខទូរស័ព្ទខលទៅ ឆាតទៅ ឆាតខ្លួនឯងឆាតចូលពេកទៅពេកឡាយឡាយ ឆាតចូលពេកហ្មងអត់យកតែឆាតចូលពេកហ្មងនិយាយទៅថាឡាយចិត្តប្រើហ្នឹងណាអ្នកនរគ្នា មិនដឹងថាឡាយចិត្តប្រើ ខ្វះបានហ្មងអត់មួយថ្ងៃអត់បានហ្មងអញ្ចឹងត្រូវយកឲ្យយប់នឹងហើយ ព្រោះដោយសារអីមនុស្សស្រីយល់អត់គឺជាចិត្ត make up ប្រចាំថ្ងៃ ហើយអ្វីដែលសំខាន់ជាមួយនឹងឆាឡា Cleansing Water នេះជំរះស្បែកមកបានស្អាតហើយគឺថាយើងសាកសមប្រើជាប្រចាំថ្ងៃហ្មងពេលដែលបងប្អូនធ្វើការ remove អញ្ចឹងអត់ធ្វើឲ្យឡើងមុនសាច់មុនកាមទេអ្នកនរគ្នាគឺថាសម្រាប់ទឹកឆាឡាមួយគឺថាមានជាតិកាត់ជាតិមកហើយអញ្ចឹងបងប្អូនប្រើតែសុខភាពនិងក្នុងចិត្តហ្មងជាពិសេសបងប្អូនមានមុនសាច់មុនកាមគៀនច្រមុះអញ្ចឹងណាបងប្អូនធ្វើការ remove មកគឺថាដើរមកតាមស្លាយអស់ហ្មងអ្នកនរគ្នាហើយសម្រាប់ទឹកឆាឡា Cleansing Water នេះសំឡើងពីល្អការជួបពិតពិតហ្មងអញ្ចឹងបងប្អូនចង់បានបាច់មុខស្អាត remove បានល្អកុំភ្លេចរកទិញតាមតូបតាមផ្សារបានតាម25ខែក្រុងតែម្ដងជាមួយនឹងឆាឡា Cleansing Water ចាហើយកុំភ្លេចយកគេផងលោកប្រុស